ទេវតាមិនដែលឈឺណាហើយទៅសំដែងចាស់ឈឺអីនៅទេវតាហ្នឹងទេវតាសើចងប់ព្រោះគេមិនដែលចាស់ហើយក៏គេមិនដែលឈឺនឹងចឹងដល់តែមកសំដែងរឿងភេរៈនៃខណ្ឌនេះពេញនិយមនៅនឹងឋានមនុស្សយើងនឹងឯងហើយក៏ជាកន្លែងដែលមនុស្សនឹងអាចបំពេញបារមីផ្សេងផ្សេងបានអាស្រ័យដោយមានសេចក្តីទុកនេះឯងបានជាពធនឹងចេះតែសំដែងត្រូវបើហើយទុកប្រចាំជីវិតនឹងជាបទពិសោធន៍យើងឃើញថាញាតិញោមពីក្មេងពីក្មេងមកក៏មិនជាចូលចិត្តស្ដាប់ធម៌អីដែរមែនទេស្រីនឹងក៏ដោយប៉ុន្តែពីក្មេងមែនទែនមកក៏មិនជាចូលចិត្តទេហ្នឹងហើយប៉ុន្តែចាស់បន្តិចមកភ័យច្រើនគឺអាចចូលចិត្តដោយសារអីមិនមែនរស់យូរនឹងសុខយូរទេណាតាមពិតរស់យូរទុកច្រើនមែនទេហ្នឹងហើយពីក្មេងគេឲ្យពូអាយុ100ទៅវាអោយោរហូតដល់ខំជែករបូតខំពោតល្បេះអត់ដឹងថាហ្នឹងវាអស់ថ្មិញហ្នឹងហើយចាស់បន្តិចបាត់ពិសោធន៍ក្នុងជីវិតហ្នឹងកាន់តែដឹងថាត្រុតត្រោមទៅត្រុតត្រោមទៅការធុញថប់ក្នុងជីវិតហ្នឹងក៏កាន់តែមានពីក្មេងមានដែលមានដឹងថាខ្លួនឯងហ្នឹងវាត្រូវទរុនតរាវាត្រូវពិបាកវាត្រូវឈឺចង្កេះឈឺខ្នងវាត្រូវងឹតភ្នែកត្រូវញញញោអីអត់ទេមែនទេនឹងហើយពេលហ្នឹងកុំទៅយកធัวមិនទៀងឲ្យទៅសំដែងនោះហឺគ្មានត្រូវសោះឡើយណាមានត្រូវការសោះឡើយនឹងដែលថាស្រវឹងវ័យនោះវយៈមតោស្រវឹងហើយសិះធ្លាប់ស្រវឹងឲ្យមុខនឹងស្រវឹងនឹងហ្នឹងហើយតាមពិតរឿងចង់បានទ្រព្យនោះមិនអីទេព្រះអង្គក៏ឲ្យប្រឹងដែរដូចជាឧត្ថានសម្បទាណាក្នុងប្រយោជន៍បច្ចុប្បន្នហ្នឹងព្រះអង្គអត់ទៅសើអ្នកខ្ជិលទេអ្នកដែលខ្ជិលបំពេញកិច្ចការងារឲ្យបានទ្រព្យជាសម្បត្តិក្នុងនាមជាគ្រហស្ថហ្នឹងព្រះអង្គអត់ទៅសើទេណាប៉ុន្តែជាងមួយទាំងការប្រឹងប្រែងក្នុងជីវិតហ្នឹងគ្រាន់តែព្រះអង្គសំដែងតាមលំដាប់ថាសេចក្តីទុក្ខរបស់ជីវិតនេះមានច្រើនណាស់ទុក្ខប្រចាំកាយដោយជ្រាបជាធិហ្នឹងវាជាទុក្ខឯងប៉ុន្តែទុក្ខព្រោះអត់លុយចាយហ្នឹងក៏ជាទុក្ខដែរមែនទេទុក្ខដែរតាអាហ្នឹងទុក្ខណាស់នុងព្រោះសេចក្តីសុខរបស់កុហកក៏ព្រះអង្គសំដែងដែរមិនមែនពុទ្ធអត់ដឹងសុខទុក្ខយើងទេណា
អឺជើងកាយយើងអត់ដែរស្ដាប់ធោះជើងថាទោះធោះតាមអីព្រះស្រុកគេឥឡូវអត់លុយចាយវាមិនកើតមើលតែព្រះអត់ដឹងខ្យល់អីអញ្ចឹងណានិយាយនោះណាប្រយោជន៍វាមាន3ដំណាក់កាលណាទី1ព្រះអង្គសម្ដែងថាឧទ្ធានសម្បទាឧទ្ធានសម្បទាហ្នឹងគឺការប្រឹងប្រែងរកទ្រព្យសម្បត្តិបំពេញកិច្ចការងារដោយបាក់ដើម្បីឲ្យបានទ្រព្យសម្បត្តិដោយសម្មាអាជីអាជីវៈខ្ជិលមិនបានទេខ្ជិលមិនមែនធូរទេបានមកហើយអរកសម្បទាត្រូវចេះថែរក្សាទ្រព្យសម្បត្តិនឹងដោយល្អមិនឲ្យខ្ជះខ្ជាយមើលមើលមើលចុចថតច្រឡំចុចចាក់មកនិយាយដល់ណាមិញហ្នឹងជាមួយនឹងទ្រពហ្នឹងបើនិយាយជាមួយកុហកអ្នកចិញ្ចឹមជីវិតហ្នឹងព្រះអង្គសម្ដែងច្រើនមែនតើហ្មងគឺកុំឲ្យខ្ជិលហ្នឹងមិនការបានថែរសាសិលកើតមនុស្សខ្ជិលកាន់សិលអត់កើតទេណាហើយរហូតដូចជាអលវកយៈអីសួរព្រះអង្គថាតើធ្វើម៉េចទៅព្រះអង្គដើម្បីឲ្យទ្រពរកទ្រពសម្បត្តិបានព្រះអង្គថាឧទ្ថាតាវិន្ទតេធនំអ្នកណាប្រឹងប្រែងបំពេញកិច្ចការងារមិនខ្លាចក្តៅតិចមិនខ្លាចនឿយហត់នៅនោះរត់ទ្រពបានខ្ជិលរមបានហើយស្រង់នេះត្រូវឯងលក់ដូណាត់ឯងឡើងតាំងពីយប់ហ្នឹងប្រឹងអញ្ចឹងបានបានអាត្មាទៅទៅរួចទេអញ្ចឹងប៉ុន្តែណាស់តែប្រពន្ធអត់តាន់ប្រើប្រពន្ធប្រើរួចទៅគ្នាមែនទេហ្នឹងហ្នឹងអើហើយនៅក្នុងការថែរក្សាទ្រព្យសម្បត្តិហ្នឹងព្រះអង្គឲ្យចេះចែករំលែកសពគ្រប់ទាំងអស់ព្រះអង្គសម្ដែងហើយឲ្យវាចាក់នៅប្របែងបាយមុខផ្សេងផ្សេងលបែងភ្នល់ឥឡូវនេះច្រើនណាស់លបែងភ្នល់ចងកកុំថាតែស្រុកខ្មែរស្រុកអាគៀងនេះក៏ចាញ់លបែងស្រុកគេបង្កើតការងារឲ្យធ្វើល្អប៉ុណ្ណឹងហើយនៅមើលដើរលេងលបែងក្រលហាមកើតថ្ងៃមុនអ្នកណាទេខ្មែរនោះចូលទៅហាងនោះបោះញោមអ្នកថតនោះយកអដែងខ្សែកមកប្រចាំ400ថាចាញ់ប៊ីអស់ប្រចាំ400សង្ស័យថាប្រចាំបានទៅលេងទៀតត្មងពី3ថ្ងៃមុនថាអត់លុយចាក់សាំងចាញ់ប៊ីអស់នឹងដល់ហើយគាត់មិនប្រចាំទេគាត់ថាឲ្យ20ដុល្លារចាក់សាំងអញ្ចឹងសុំ40ដុល្លារមកហេហេឲ្យ20សុំដល់40នឹងថាយើងនៅស្រុកខ្មែរទៅចុះការងារវាពិបាករោអីនេះដល់តែលបែងហ្នឹងយើងនៅជិះមិនរួចហើយប្រទេសប៉ះអ្នកមកហ្នឹងលេងដែរកុំថាអីថាវ៉ាន់ពួកអាត្មាធ្លាប់ទៅទេសនៅស្រុកកំណើតនិយាយពីបៀនិយាយពីអីមីងមីអីគាត់អើអ្នកស្រុកអ្នកភូមិណាកាលអាត្មាបែកមករៀនអីគាត់មានតន់ជាអ្នកលេងអី
ដល់ស្មែមករៀនក្រោយមកច្រើនឆ្នាំក្រោយមកទៅទេសនាពីរឿងហ្នឹងគាត់ខឹងហ្មងចឹងរៃយោបែកយូឬតរៀនបានចេះដឹងមកទេសនាអីស្មានតែទេសព្រោះមកនិយាយដើមអីលេងបៀហ្នឹងក៏ថាបាននិយាយដើមគាត់វានិយាយដើមអីនិយាយតាមព្រះហ្នឹងហើយនៅប្រទេសកាណាដាអាស្ពានឆ្លងសមុទ្រមួយនឹងខ្ពស់ឥឡូវគេដាក់សំណាញ់អត់ឲ្យឡើងទៅលើនឹងរួចហើយស្មើសួរថាចុះចាំបាច់ដាក់សំណាញ់អីចឹងបានវិញគាត់ប្រាប់ថានឹងដាក់កុំឲ្យអ្នកចាញ់លបែងទៅលបទឹកសម្រាប់ខ្លួនកាស៊ីណូចឹងណាសម្រាប់ខ្លួនច្រើនមែនតើនឹងចឹងបាទនឹងសិតតែជារឿងខុសធัวហើយខុសនឹងសម្មាអាជីវៈរស់នៅប្រចាំខ្លួនចង់មានចង់បានជ្រុលពេកដោយមិនប្រឹងរឿងលបែងសើកេងចំណេញពីគ្នាទៅវិញទៅមកតែសិតសលឹងអាក្រក់ពីគ្នាទៅវិញទៅមកណាឃើញដុំលុយក្នុងមុខបងណាហ្នឹងហ្នឹងហើយទីបំផុតទៅយើងអត់ពិចារណាមើលគេបើកកាស៊ីណូប៉ប៉ាន់ណាណីហ្នឹងបានលុយពីណាមិនយកលុយពីអ្នកទៅលេងហ្នឹងពួកបុគ្គលិកអ្នកបម្រើហ្នឹងប្រាក់ខែសរុប1000នោះណាប៉ុន្តែដបងអ្នកទៅ10ទាំង10គេឲ្យឈ្នះសិនហើយដបងទីបំផុតអស់នឹងគូតខោណាមានរឿងជាការណែនាំមួយពីរឿងលបែងហ្នឹងកូនកូនចូលចិត្តលេងលបែងម៉ែអត់ចែកសម្បត្តិឲ្យទេប៉ុនចុងក្រោយជាល្អូថាម៉ែអត់ចែកមរតកឲ្យចុងក្រោយគាត់ចែកឲ្យហើយគាត់ឲ្យលេងទៀតប៉ិនលេងហ្នឹងអត់ឲ្យទៅលេងណាកូនប្រុសគាត់4នាក់គាត់ឲ្យមកលេងផ្ទះគាត់គាត់អ្នកបើកលក់បបរលក់បាយតុងបៀតុងកន្លែងអង្គុយតុងភ្លើងទៀតលេងចុះលេងឡើងម្ដងពីនេះឈ្នះម្ដងពីនោះឈ្នះចុងក្រោយសួរសិតតើអស់ចំណេញទៅលើនរណាចំណេញលើម៉ែវាមិនបានប្រហែលដើមវិញទេព្រោះត្រូវទិញដើមយកមកលក់ខ្លះប៉ុន្តែអ្នកចំណេញគឺម៉ែគាត់ពយល់ណាគេបកើតបៀបកើតអាប៉ោងមកមិនមែនល្ងងជាងខ្លួនឯងទេណាគេស្យងយកលុយពីមនុស្សល្ងងល្ងងអញ្ចឹងគាត់ពយល់អញ្ចឹងកូនហ្នឹងក៏ឈប់លេងតាំងពីហ្នឹងថាអូអានេះគឺជាល្បិចគេខ្ពស់ជាងយើងណាណាដូចកតុយលេខអញ្ចឹងគេឲ្យចាក់តែកតុយមានណាដែរឲ្យចាក់ក្បាលមែនទេនៅភូមិកំណើតអាត្មាក្នុងមួយអាទិត្យបងអូនអាត្មាស្គាល់អ្នកតើកតុយលេខហ្នឹងថាក្នុងមួយអាទិត្យយកលុយចេញពីភូមិហ្នឹងយ៉ាងហោច3លានរៀល3លានរៀលគិតជាដុល្លារវាមិនបាន1000ផងទេប៉ុន្តែច្រើនសម្រាប់អ្នកក្រប៉ិនប្រហែលកន្លះខែអីឲ្យត្រូវមួយបាន50ម៉ឺនអីចឹងអញ្ចឹងតើគេចំណេញប៉ុន្មានគេចំណេញប្រមាណមែនទេអញ្ចឹងមែនទេហ្នឹងហើយហើយមិនបានព្រះអង្គទៅបួសហើយព្រះអង្គទៅត្រាស់ដឹងហើយមិនក៏មកសំដែងរឿងគេលេងលំអែងថាឲ្យយើងរៀបចំជីវិតឲ្យត្រូវកាលណាយើងរៀបចំជីវិតវាអត់ត្រូវអាផ្លូវទៅមុខទៀតគេវាដើររួចដែរឥឡូវវាចាញ់លំអែងអស់ហើយអស់ទាំងផ្ទះអស់ទាំងសំដែងហើយទៅឲ្យរសាសិលឯណាមែនទេញាតិខ្ញុំគិតចាណាមើល
ចឹងបានជាដំបូងហ្នឹងព្រះអង្គត្រូវឲ្យយើងរៀបចំប្រយោជន៍ទី1គឺប្រយោជន៍រស់ណាត្រូវឲ្យប្រឹងប្រែងរត់ត្រប់សំបាទអញ្ចឹងគណៈពេលប្រឹងប្រែងហ្នឹងមិនមែនសវឹងទេអាហ្នឹងហ៎ឲ្យសវឹងអារឿងអត់បានការសវឹងនឹងវ័យសវឹងនឹងសុខភាពអូអញមិនអីទេណាឲ្យធ្វើបុណ្យធ្វើកុសលអីហ្នឹងឲ្យពិចារណាភាពមិនទៀងនៃរូបកាយនេះអូខ្ញុំដែលអីខ្ញុំនឹងអីដែលហៅថាស្រវឹងខ្វះអីសម័យព្រះគេស្ដាប់ធម៌សសិទ្ធិដូចជាលោកយាយវិសាខាណាថាបណ្ឌិតឬក៏ចូតិកៈសិទ្ធិអីមិនមែនអ្នកក្រទៅស្ដាប់អីក៏សត្វតែជាកហបដីតែវាមានចង្រៃអីស្ដាប់ធម៌ហ្នឹងធម៌ហ្នឹងសម្ដែងរាល់ថ្ងៃវាមិនដល់ថ្នាក់ធម៌ដែលគួរដល់ការបដិបត្តិផងតែចាំបាច់ធម៌ក្នុងជីវិតរបស់យើងហ្នឹងចូលមួយជំហានទៀតគឺការអប់រំផ្លូវចិត្តនេះពីព្រោះយើងខំរត់ទ្របសម្បត្តិក៏ដោយស្អីក៏ដោយគិតពីកន្លែងមួយទៅកន្លែងមួយក៏ដោយសំខាន់គឺយើងស្វែងរកសុភមង្គលក្នុងគ្រួសារអញ្ចឹងមែនទេអ្នកបួសក៏ចង់បានសេចក្តីសុខក្នុងជីវិតញាតិញោមទៅរត់ទ្របសម្បត្តិក៏ចង់បានសុភមង្គលក្នុងជីវិតប៉ុន្តែបញ្ហាមានពីរណាបញ្ហាផ្លូវកាយហើយនិងបញ្ហាផ្លូវចិត្តបញ្ហាផ្លូវកាយអាចមានតិចច្រើនជាងគ្នាតាមសុខភាពល្អមិនល្អហើយតាមជំនាញធ្វើការលំបាកធ្វើការមិនសូវលំបាកប៉ុន្តែផ្លូវចិត្តនេះណារាប់ចាប់តាំងពីស្ដេចមកយករាប់ចាប់តាំងពីប្រធានាធិបតីចុះមកការពិបាកចិត្តនេះគ្មានពីណាមួយដែលមិនចេះពិបាកមែនទេនឹងអ្នកក្រនោះពិបាកព្រោះអត់ឃ្លានហើយចុះអ្នកមានពិបាកព្រោះអីពិបាកព្រោះប៉ាវាមិនស្មោះត្រង់អីអញ្ចឹងទៅវាសិតទៅរឿងពិបាកមែនអត់មែនទេសិតរឿងពិបាកវាមិនមែនគ្រាន់តែបានលុយកាក់មកហើយវាអស់ទុកកង្វល់ឯណាអាត្មាជូតជំទាវជំទាវយំប្រមាណអ្នកហើយសួរមើលពិបាកព្រោះអត់បាយមែនទេពិបាកព្រោះអត់ខ្សែកពាក់មែនទេពិបាកព្រោះអត់ម៉ាក់កាយេក៏មែនដែរពិបាកព្រោះអីនងហើយមានជំទាវមួយនោះគាត់ទៅបងប្អូនគាត់នៅបាត់ដបងនឹងនិយាយដើមតដាក់ចំឈ្មោះបែបនេះយើងនិយាយឧទាហរណ៍នឹងធัวសិតតែនិយាយដើមទាំងអស់និយាយដើមទេវតនិយាយដើមអីហូតប៉ុន្តែគោបំរងនិយាយដើម្បីអីគាត់ទៅស្រែជាមួយប្អូនគាត់ឃើញប្អូនគាត់កូនគាត់អីចាប់ក្តាមចាប់អីមកដុតហូបសបាយជាមួយគ្នាគាត់យំហើយបានប្អូននឹងសុំទោសបងអើយខ្ញុំអត់មានអីទេមានតែប៉ុណ្្នឹងបានគាត់ថាបងយំនេះមិនមែនដោយសារក្តាមទេតាមពិតក្តាមអូនឯងនេះឆ្ងាញ់តែបងយំនឹងយំព្រោះថាបងមានមែនជិះឡានល្អមែននៅក្នុងម៉ាស៊ីនត្រជាក់មែនតែបងមិនដែលបានភាពកក់ក្តៅដូចប្អូនទេឃើញទេបើសិនជាដូរថាឲ្យបងធ្លាក់ខ្លួនក្រដូចមុនវិញចុះប៉ិនឲ្យប្តីនឹងគាត់ចេះសំណោះបងដូចមុនបងសុខចិត្តណែឃើញទេញញោមមែនទេមែនទេ
នឹងហើយនឹងហើយអញ្ចឹងសេចក្តីសុខពិតប្រកបបញ្ហាពិតប្រកបគឺនៅក្នុងផ្លូវចិត្តយើងធ្វើអីក៏ដោយគឺសុទ្ធតែប្រាថ្នាសុភមង្គលប្រាថ្នាសេចក្តីសុខធម៌ហ្នឹងគឺជាមាគាដែលនាំរកនាំយើងទៅរកសេចក្តីសុខហ្នឹងឯងដែលយើងពោលថាចង់បានសុភមង្គលចង់បានសេចក្តីសុខប៉ុន្តែគ្រាន់តែតែយើងដើរទៅរកនៅឯណាណាអាត្មាចង់ដាក់ប្រធានបទថាតើសេចក្តីសុខរបស់យើងនៅឯណាសុភមង្គលពិតប្រាកដនៅឯណាយើងខំរកទ្រព្យខំរកបានហើយតែទីបំផុតដល់ទីបំផុតតែនៅដល់កន្លែងចង់បានពិតប្រាកដតែនៅពីមុនយើងថាឲ្យទៅបានម៉ូតូមួយយើងសុខហ៎ក្រោយមកទៅបើបានឡានមួយសុខហ៎ហើយការមិនតាន់បានមកនៅអាមេរិកអូបើបានមកនៅអាមេរិកអូលុយអស់តោះថាអញ្ចឹងចុះសួរថាមកដល់អាមេរិកហើយនឹងវាលុយអស់តោះមែនមាននៅតែតោះអញ្ចឹងនៅតែតោះអញ្ចឹងមែនទេមែនទេហ្នឹងហើយដោយអាត្មាពីក្មេងប្រាថ្នាអញ្ចឹងមិនដែលគិតថាចង់បានម៉ូតូមួយខ្លួនឯងគ្រាន់តែចង់ទុំពីក្រោយគេនោះក៏អស់ចាអញ្ចឹងហ្នឹងហើយក្រោយមកទៀតអត្រាតួគេបើកមកបានឡើងជិះវាមិនដឹងណ៎ម៉េចទេណាដល់ជិះឲ្យឈឺគូទស្សនអីនោះអាឡានដឹកស្រូវគេមកធំធំក៏អញ្ចឹងទៅតោងអាកតុយវាយើងថាធ្លាក់កប់ផុកអីដល់ឃើញអាកូនឡានកាមេរីតូចគេមកចតក្នុងមុខភូមិហ្នឹងឃើញគេបើកទ្វារលោតទៅស្ទាបអាពូកវាអីទន់ស្រួលហ្នឹងវាជិះមិនដឹងម៉េចទេប្រាថ្នាជិះអត់បានជិះរហូតដល់បួសបានមកវស្សាអត់បានជិះជិះមកម្ពិញហើយជិះតាក់ស៊ីមិនបានជិះកៅអីមួយម្នាក់ឯងណាជិះពីរនាក់ហើយមានបាក់សិនតិចណាដាក់ដំបងទៅស្រួលលីស្រួលមែនបានតែជាងកន្លះម៉ោងទៅវាក្តៅគួតវាមានតែស្រួលស្អីអត់ទេនេះស្មាននិយាយពីអ្វីដែលយើងចង់ចង់ថាបើបានវាអស់ចាដល់ហើយទៅវាមានអស់ចានោះឯណាវាអត់អស់ចាទេហ្នឹងហើយក្រោយមកទៀតចង់ជិះអាទិសភ្លើងទៀតណាយើងវិជិះពីពោសັດនឹងអពីបំពេញទៅពោសັດតម្រុំតែមកដល់ទៅវិលមុខហើយយន្តហោះនេះមិនដែលប្រាថ្នាចង់ជិះទេប្រាថ្នាតែទៅមើលវាឲ្យស្គាល់ឬក៏បានស្ទាបវាបន្តិចអូដឹងថាហ្នឹងហើយយន្តហោះហ្នឹងប៉ុន្តែពិតយន្តជំនេះដែលជិះឲ្យធុញជាងគេគឺយន្តហោះហ្នឹងឯងជួយឆ្ងាយពេកហ៎វាយូរពេកហ៎ហ្នឹងហើយគិតណាដំបងឡើយមិនមែនជិះមកអាមេរិកនេះណាជិះទៅឯណាទៅលង្កាអត់ទេទៅស្រីលង្កាដំបងបន់ឲ្យតែថ្ងៃបានជិះហ៊ុនហោះមកដល់គិតថាមិនដឹងថាត្រូវមានអារម្មណ៍យ៉ាងណាទេណោះបានឡើងជិះហ៊ុនហោះសួរថាជិះហើយទៅបានស្អីបានអីមានស្អីសរុបសេចក្តីមកយើងត្រាច់ចរទៅទី1ទី1ដែលគិតថាប៉ុណ្ណេះបានហើយប៉ុណ្ណេះបានហើយតាមពិតជាក្តីស្រមៃរបស់ចិត្តទេត្រឹមតែជាក្តីស្រមៃរបស់ចិត្តចិត្តអត់មានរូបរាងអីទាំងអស់
អញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធទូលមានភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយកុំរស់នៅក្នុងអំណាចចិត្តចូលអ្នកទុកចិត្តក្នុងអំណាចខ្លួនអ្នកវិញប្រសិនបើយើងរស់នៅដោយតាមអំណាចចិត្តវាចង់ណាវាមិនចប់ទេមែនទេចប់ទេអត់ទេអត់ទេហ្នឹងហើយមើលញាតិញោមចាស់ប៉ុណ្ណឹងហើយអស់ចង់ហ្នឹងហ្នឹងហើយមែនតិចតួចទេច្រើនណាស់ហ្នឹងហ្នឹងហើយណាមានអស់ចង់ណាគណៈចង់រស់ហ្នឹងក៏ចង់ដែរណាស្មានអាយុចិត្តហើយនឹងឈប់ចង់រស់ឥឡូវហ្នឹងណាហ្នឹងហើយឲ្យរស់ដើម្បីអីដើម្បីកណ្ដឃើញដើម្បីត្រឹមតលឺដើម្បីធំក្លិនដើម្បីដឹងរសនិងដឹងផលថាពាក់តដែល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 ញញមើលមើលព្រឹកត្រង់ល្ងាចយកព្រឹកត្រង់ល្ងាចយកតដែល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 មានស្អីហ្នឹងហើយអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធសម្ដែងថារសនេះបើមិនបានធ្វើជាប្រយោជន៍ទេនឹងរសធ្វើអីយោវស័កសតាំងជីវេអបសੰឧតយបយ៉ាងបុគ្គលណារស់នៅអស់រយនៃឆ្នាំប៉ុន្តែគ្មានបញ្ញាពិចារណាឃើញការកើតរលត់នៃសង្ខារធម៌នេះម្ដងការរស់របស់បុគ្គលនោះឈ្មោះចំជារស់ឥតប្រយោជន៍អេកាហੰជីវិតੰសៃយោបសតោណាឧតយបយ៉ាងតែបុគ្គលឯណារស់តែមួយថ្ងៃតែមានបញ្ញាឃើញនៅធាតុពិតនៃជីវិតនេះតាំងនៅក្នុងសភាពមិនទៀងជាទុក្ខជាអនត្តាមិនគួរដល់ការប្រកាន់មមមិនគួរដល់ការវង្វេងបង្កើតនៅប្រាជ្ញាស្មារតីមានពន្លឺនៅក្នុងខន្ធលោកនេះឃើញច្បាស់ថាជីវិតនេះមានមូលហេតុគឺអ្វីហើយអ្វីជាបច្ច័យនៃជីវិតនេះពិតប្រាកដការរស់របស់បុគ្គលនោះសូម្បីមួយថ្ងៃគឺជាការរស់ដ៏ប្រសើរឃើញទេយើងបានយើងមើលមនុស្សយើងខុសគ្នាដោយអីមិនមែនខុសគ្នាភាពខុសគ្នារបស់មនុស្សមិនមែនដោយរូបរាងកាយទេចិត្តមិនកាយមាន3ទាំងអស់មានសមោហកាយមាននាមកាយហើយនឹងធម្មកាយសមោហកាយគឺជាការប្រមូលផ្ដុំពីធាតុផ្សេងៗគឺរូបកាយយើងជាដើមហ្នឹងកើតឡើងដោយការប្រមូលផ្ដុំដីទឹកភ្លើងខ្យល់អាកាសធាតុបញ្ចូលគ្នានាមកាយបានដល់តួជីវិតឬក៏នាមធម៌ផ្សេងៗមានចិត្តវិញ្ញាណជាដើមហើយនឹងធម្មកាយស៊ីគ្នាទៅនឹងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធថាអបមាទោអមតាំងប្រទាំងសេចក្តីមិនប្រមាទគឺជាបត់នៃសេចក្តីមិនស្លាប់បុគ្គលឯណាដែលមិនមានសេចក្តីប្រមាទហើយទោះបីជាស្លាប់ក៏ទុកដូចជារស់នៅរស់នៅឯគឺធម្មកាយធម្មកាយមិនចេះស្លាប់ទេតែសមោហកាយនាមកាយស្លាប់គ្រប់គ្នាទាំងពាលទាំងបណ្ឌិតទាំងមនុស្សល្អទាំងមនុស្សអាក្រក់ប៉ុន្តែធម្មកាយមិនស្លាប់ទេគុណប្រយោជន៍របស់មនុស្សគឺមានធម្មកាយ
ដូចជាព្រះសម្មាសម្ពុទ្ធបាត់បង់អីបាត់បង់តែសមោហកាយបាត់បង់តែនាមកាយក៏ប៉ុន្តែធម្មកាយនៅយើងដែលឃើញព្រះភ័ក្រព្រះអង្គទេដែលឮសំឡេងផ្ទាល់ទេអត់ទេប៉ុន្តែតាមរយៈព្រះធម៌តាមរយៈពាក្យបង្រៀនរបស់ព្រះអង្គយើងអាចស្គាល់ថាព្រះអង្គពិតជាអ្នកត្រាស់ដឹងពីព្រោះធម្មកាយមិនដែលស្លាប់ទេនឹងចឹងហើយមនុស្សដែលមានប្រយោជន៍ក្នុងការរស់នៅនឹងគឺរស់នៅដើម្បីប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដល់អ្នកដទៃនេះបើរស់ត្រឹមតែចង់រស់ត្រឹមតែចង់ឃើញស្មានសត្វតេរិឆានមិនចង់រស់ហើយញញោមសត្វតេរិឆានខ្លះរស់យូរដែរតាតម្រៃរស់បាន60ឆ្នាំដែរតារស់ដើម្បីអីដើម្បីឃើញដើម្បីលឺដើម្បីធំក្លិនដើម្បីដឹងរស់ព្រឹកក្លៀនទៅរស់ឆ្អែតដេកក្រោកឡើងទៅរោឆ្អែតដេកចេះស្រឡាញ់កូនចេះស្រឡាញ់ប្តីដូចគ្នាបើមនុស្សយើងរស់តែប៉ុណ្្នឹងសួរថាមានស្អីប្រសើរជាងតម្រៃមែនទេមនុស្សក៏សត្វដែរប៉ុន្តែមនុស្សមានសភាពប្រសើរជាងសត្វត្រង់ដែលមានធម្មកាយត្រង់ដែលមាននៅគុណធម៌អ្វីដែលមនុស្សប្រសើរគឺតំណឹងទេបើអត់មានតំណឹងទេណាចាញ់សត្វគ្រប់យ៉ាងទាំងអស់ចាញ់ថាគ្រប់យ៉ាងទាំងអស់ញាតិញោមនៅទីនេះចាស់ទៅរត់ចិញ្ចឹមទៀតមែនទេហ្នឹងហើយបើសិនជាបានរត់ចិញ្ចឹមហើយអត់បានធ្វើសេចក្តីល្អប្រចាំចិត្តរបស់ខ្លួនឯងទៀតចាញ់តម្រៃទៀតតម្រៃអត់អស់លុយរត់ទេបាក់អាប់បន្តិចណាណាយល់ណាហ្នឹងហើយហើយបើមិនបានធ្វើប្រយោជន៍ហើយបកករឿងឆ្លោះទៀតហឹតទៅអន់ជាងតម្រៃទៀតមនុស្សបើល្អល្អជាងទេវតាតែបើអាក្រក់អាក្រក់ជាងយក្សាចិត្តមនុស្សនេះគឺជាក្បាលម៉ាស៊ីនបង្កសេចក្តីសុខឬក៏សេចក្តីទុក្ខអញ្ចឹងបានចំណុចចុងក្រោយបំផុតព្រះអង្គត្រូវសំដែងអំពីការអប់រំចិត្តឃើញទេការសម្អាតផ្លូវចិត្តចិត្តរបស់មនុស្សអាចបំផ្លាញពិភពលោកបានហើយចិត្តរបស់មនុស្សនឹងក៏អាចនាំសុខសន្តិភាពដល់ពិភពលោកដែរព្រះអាទិទេពទេវតាព្រាយបិសាចនរកប្រែតមិនអាចផ្លាស់ប្ដូរពិភពលោកបានទេពិភពលោកដែលកំពុងតែប្រែប្រួលយ៉ាងមានល្បឿនគឺមកពីចិត្តមនុស្សប្រែប្រួលមនុស្សកាន់តែប្រាថ្នាធំមនុស្សកាន់តែមានតណ្ហាមនុស្សកាន់តែប្រាថ្នាជាមហាអំណាចនៅលើពិភពលោកកាន់តែចង់ខ្លួនឯងល្បីនៅលើពិភពលោកធ្វើអាវុធប្រឡាយលោកដោយមិនគិតពីលទ្ធផលអញ្ចឹងបានលោកអានស្តែនដែលគេស្គាល់ថាជាបេតាវិទ្យាសាស្ត្រក្នុងសតវត្សទី20គាត់និយាយថាវិទ្យាសាស្ត្រកាលណាមិនមានសាសនាប្រកបជាខូខើសាសនាដែលមានតែទ្រឹស្ដីហើយនឹងការធ្វើគ្មានវិទ្យាសាស្ត្រប្រកបជាជឿដោយងងឹតងល់អញ្ចឹងអ្នកកម្ពុជាវិទ្យាសាស្ត្រពិតប្រាកដគេទទួលស្គាល់ថាជ
ចុងក្រោយមិនអាចអត់សាសនាបានទេពីព្រោះបើគិតតែវិទ្យាសាស្ត្រគឺមានតែការប្រកួតប្រជែងផលិតអ្វីដែលថ្មីធ្វើម៉េចដែលថ្មីដោយមិនបានគិតពីផលប៉ះបាទអញ្ចឹងប្រសិនបើគ្មានក្រមសីលធម៌សាសនានៅក្នុងនោះវិទ្យាសាស្ត្រនោះប្រកាសជាខោខើយំខ្នោមខោខើជាងអ្វីទាំងអស់គេអាចដូចគាត់ជាអ្នករកឃើញជាតិបរមាណូគឺអានស្តែននឹងឯងប៉ុន្តែចុងក្រោយមកអ្នកផលិតអាវុធនឹងយករូបមន្តរបស់គាត់ទៅផលិតនុយក្លេអ៊ែរដែលទម្លាក់នៅជប៉ុនគាត់ស្លុតចិត្តគាត់រូបមន្តដែលគាត់បង្រៀនអំពីនុយក្លេអ៊ែរនឹងមិនមែនបង្រៀនឲ្យមនុស្សទៅធ្វើអញ្ចឹងទេដើម្បីបង្កើតគ្រឿងអគ្គិសនីដើម្បីស្អីស្អីប្រើនៅក្នុងអ្វីដែលជាតម្រូវការរបស់មនុស្សប៉ុន្តែក្រុមអ្នកវិទ្យាសាស្ត្រយកឧបាយរបស់គាត់ទៅបង្កើតអាវុធគាត់ថាបើសិនជាអ្វីដែលគាត់រកឃើញនេះណាបើគាត់ដឹងមុនថាគេយកទៅបង្កើតអាវុធប្រឡាយលោកយ៉ាងនេះគាត់សុខចិត្តធីបចោលមិនឲ្យគេដឹងហើយគាត់ដើរលក់នាឡិកាជាមនុស្សសាមញ្ញក្រំបើជាងអ្វីដែលគាត់មានវបដិសារីគឺរូបមន្តរបស់គាត់ត្រូវបានគេបង្កើតអាវុធយល់ទេហ្នឹងហ่ะនឹងយ៉ាងចឹងបានជាគាត់និយាយថាវិទ្យាសាស្ត្រកាលណាបើអត់សាសនានឹងទៅជាខោខើរីឯសាសនាប្រសិនបើមិនស្វែងយល់ពីវិទ្យាសាស្ត្រទេសាសនានោះប្រកាសជាជឿដោយងងឹតងងល់ចេះតបន់ស្រន់ចេះតង្វកទៅមិនដឹងស្អីនៅឯណាមិនដឹងទេវតាប្រព្រំនៅឯណាចេះតបន់ទៅនឹងចឹងទាំងពីរនេះត្រូវតែមានការយល់ដឹងនឹងចឹងទាំងថ្មនិយាយមិនតាន់ដឹងអីអស់ចិត្ត1ម៉ោងបាទណាថ្មចង់និយាយថាតើអ្វីដែលជាសេចក្តីសុខដែលយើងប្រាថ្នាពិតប្រាកដព្រះពុទ្ធគឺជាអ្នកស្វែងរកសន្តិភាពជាអ្នកស្វែងរកនៅមង្គលនឹងឯងដែលជាសេចក្តីត្រូវការរបស់សត្វលោកដែលថាចង់បានសុខចង់បានសុភមង្គលហើយដោយព្រះអង្គឃើញថាមនុស្សទាំងឡាយកំពុងតែស្វែងរកដោយសេចក្តីតក់ក្រហល់កំពុងតែស្វែងរកដោយការប្រគួតប្រជែងទីបំផុតរស់សេចក្តីសុខអត់ឃើញគេសង្កេតឃើញថានៅកន្លែងណាដែលមានការប្រកួតប្រជែងគ្នាដោយសម្ភារៈនៅកន្លែងនោះគេឃើញអត្រារោគបញ្ហាខួរក្បាលកាន់តែច្រើនចឹងណាបញ្ហាខួរក្បាលកាន់តែច្រើនដូចនៅកូរ៉េចឹងនិយាយពីតួកុនដែលមានការប្រកួតប្រជែងគ្នាច្រើនតែប្រឈមមុខនឹងស៊ូសាយស៊ូសាយសម្លាប់ខ្លួនល្បីល្បីធ្លាក់កោតមកត្រមបានស្លាប់ខ្លួនអញ្ចឹងឯណាទៅសេចក្តីសុខសុភមង្គលពិតប្រាកដយើងទៅធ្វើការតាមពិតដែលយើងប្រឹងសពថ្ងៃដើរត្រូវហើយមិនមែនខុសទេណាការប្រឹងធ្វើការគឺជាការដើរត្រូវហើយពីព្រោះយើងមិនអាចពឹងអាទិទេពណាមកប្រគល់លុយឲ្យយើងបានទេពុទ្ធក៏សម្ដែងថាត្រូវប្រឹងប្រែងប្រឹងប្រែងបានមកហើយចំណុចទី2ត្រូវតែរក្សាមិនចាយខ្ជិះខ្ជាយហើយមិនលេងល្បែងភ្នាល់ជាដើមទី3សមជីវិតាការរស់នៅនឹងគឺតាមមានតាមបានជីវិតវានឹងបានសេចក្តីសុខនឹងគឺថាតាមអ្វីដែលយើងរកបាននឹងចេះសន្តោសហើយចំណុចទី4កល្យាណមិត្តតតាសេពគប់មិត្តល្អនេះជាប្រយោជន៍បច្ចុប្បន្នពីព្រោះយើងរស់នៅមិនអាចអត់មានមិត្តភ័ក្តិមិនអាចអត់មានមនុស្សរាប់អានបានទេមនុស្សនៅទីណាក៏ដោយអត់មានមនុស្សស្គាល់ដូចមនុស្សអត់ដៃអត់ជើងអញ្ចឹង
ប៉ុន្តែប៉ុណ្្នឹងពីទី1រហូតដល់ទី4នេះគឺជាអ្វីដែលមនុស្សកំពុងតែប្រឹងសពថ្ងៃនេះមិនមែនព្រះពុទ្ធអត់ដឹងហើយមានព្រះអង្គប្រាប់ឲ្យយើងធ្វើទៀតប៉ុន្តែសេចក្តីទុក្ខមិនមែនបញ្ចប់ត្រឹមប៉ុណ្្នឹងវានៅមានតទៅទៀតនៅមានតទៅទៀតអាត្មាដើរទៅកន្លែងច្រើនញាតិញោមរាល់សប្តាហ៍ចុងសប្តាហ៍តែងតែឃើញមនុស្សទៅដើរលេងមែនទេញាតិញោមក៏ដើរលេងហើយលោកក៏ដើរលេងខ្លះដែរនឹងអាមិនបានយើងទៅដើរលេងមិនបានយើងទៅដើរលេងមកពីវាការទុកក្នុងចិត្តនឹងវាការទុកអបសុកធ្វើការមួយថ្ងៃវា stress ជួនកាលចរាចរនឹងពីមើលកន្លែង LA ទៅ Long Beach នឹងថ្មឃើញចរាចរវាស្ទះណាថាមនុស្សខ្លះតាំងទ្រុងដោយសារចរាចរវាស្ទះអានឹងសតិជីវការបង្កើតភាពធុញថប់នឹងដល់វាធុញថប់ធ្វើការអស់ប្រហែល 4-5 ថ្ងៃចឹងទៅថ្ងៃសៅរ៍អាទិត្យគិតទៅដើរលេងឲ្យវាធូរមែនទេទៅដើរលេងមិនមែនទៅរលុយទេទៅចាយលុយទៅអស់លុយដោយគិតថាទៅឲ្យវាសັບបាយប៉ុន្តែមិនមែនហាមគេមិនឲ្យទៅទេប៉ុន្តែយើងវិភាគមើលថាកង្វល់តែនៅឯផ្ទះកង្វល់តែនៅកន្លែងធ្វើការតើវាអស់ទៅដោយសារគួរការទៅដើរលេងហ្នឹងឬមែនទេគ្រាន់តែជាការដូរអារម្មណ៍មួយភ្លែតទេទៅដើរលេងពីព្រឹកល្ងាចមកដល់ផ្ទះវិញបញ្ហានៅផ្ទះនៅដល់ដែរពីព្រោះបញ្ហាគ្មាននៅត្រង់ណានេះមួយទេប្រភពនៃបញ្ហាពិតប្រាកដគឺនៅក្នុងចិត្តហើយសេចក្តីសុខផ្លូវចិត្តពិតប្រាកដក៏មិនអាចទៅស្វែងរកត្រង់ណាបានដែរសេចក្តីសុខពិតប្រាកដដែលត្រូវស្វែងរកគឺក៏នៅក្នុងចិត្តនៅក្នុងចិត្តរបស់យើងដូចជាទឹកមួយកែវដែលលាយដោយរបស់ល្អអញ្ចឹងកាលណារបស់នឹងវាមានភាពល្អច្រើនគឺដោយសារមានមន្ទិលមានភក់មានដីបានជាទឹកនឹងវាអត់ថ្លាប្រសិនបើយើងដាក់នៅរបស់ច្រោះឲ្យស្អាតឬក៏សាជូឲ្យស្អាតឲ្យកាត់ទៅក្រោមទៅទឹកនោះយើងនឹងឃើញថាទឹកថ្លាសួរថាទឹកថ្លានឹងបានមកពីណាគ្មានទឹកមកពីក្រៅទេទឹកដ៏ដែលគ្រាន់តែកាត់ធាតុល្អឲ្យចុះទៅក្រោមឬក៏ច្រោះវាចេញតែប៉ុណ្ណោះនេះឯងដែលព្រះពុទ្ធត្រាស់ថាការសម្អាតចិត្តការសម្អាតចិត្តមិនមែនសម្អាតចិត្តអ្នកខាងក្រៅទេគឺសម្អាតចិត្តខ្លួនឯងបើចិត្តសម្អាតបានហើយស្អីក៏ល្អដែរចិត្តតាំងគុតតាំងសុខាវហង្ការការគ្រប់គ្រងចិត្តនាំមកនៅសេចក្តីសុខចិត្តតាំងតន់តាំងសុខាវហង្ការការទូនមានចិត្តនាំមកនៅសេចក្តីសុខយេចិត្តតាំងសញ្ញមេសន្តិអ្នកណាសង្រួមចិត្តបានមកខន្តិមេរពន្ធនាមាមិនអាចត្រួតត្រាបាននឹងរួចអន្តមាមាគឺស្អីរៀបចាប់តាំងពីកិលេសសមាទៅលោភៈទោសៈការចង្អៀតចង្អល់ការថ្នាំងថ្នាក់ការទុកទោមនោះទាំងអស់គឺគ្រប់គ្រងចិត្តយើងលែងបាទចិត្តយើងនឹងរស់នៅជាមួយនឹងសតិសម្បជញ្ញៈជាមួយនឹងធម៌ដ៏ល្អឃើញទេដូច្នេះវិលមករកប្រភពនៃបញ្ហាតាមពិតបញ្ហាគឺនៅក្នុងចិត្ត
អញ្ចឹងបានជាលោកអ្នកបដិបត្តិធម៌អីលោកមិនចាំបាច់ត្រូវការទៅដើរកំសាន្តទេតែអាចរស់នៅដោយសុខស្ងប់បានហេតុអីពីព្រោះប្រភពនៃបញ្ហាមិនមែននៅខាងក្រៅទេគឺនៅក្នុងចិត្តឃើញទេប្រភពរបស់វានៅនេះចុងក្រោយគឺនៅក្នុងចិត្តតើបយើងត្រូវមានពេលវេលាអប់រំចិត្តនៅពេលដែលយើងអត់យល់ពីជីវិតយើងតែងតែទាស់ជាមួយគេថាគេធ្វើឲ្យខ្ញុំពិបាកគេធ្វើឲ្យខ្ញុំទ្រាំមិនបានគេហូតគេរហូតគេរហូតយូរទៅចូលទៅណាក៏អត់បានចូលទៅវត្តក៏លែងបានអញទាស់យាយនឹងណាចូលទៅមិនបានឃើញទេបញ្ហាដាក់ឲ្យគេរហូតតាមពិតគ្មានមកពីគេទេគឺមកពីយើងយល់ទេវាអត់មានមកពីគេទេណាកាលណាយើងនិយាយថាមកពីគេមានន័យថាយើងអត់យល់ទេអត់យល់ថាតើបញ្ហានៅត្រង់ណាទេជានិមិត្តរបស់ចិត្តយើងដដែលដែលកំណត់ថាបុគ្គលនេះអញគួរស្អប់បុគ្គលនេះអញគួរស្រឡាញ់យើងសួរមើលសួរឲ្យច្បាស់មើលមនុស្សដែលយើងស្អប់មែនទែនថាមិនចង់និយាយរួចសួរថាគាត់នឹងគេស្អប់គាត់គ្រប់គ្នាអត់ស្អប់តែយើងនឹងជួនកាលស្អប់តែយើងតានឹងហ่ะហើយបើនិយាយដើមគាត់នឹងចង់ឲ្យតែគេខឹងដែរមែនទេនឹងហ่ะស្អប់នឹងស្រឡាញ់មែននៅខាងក្រៅទេគឺនៅក្នុងនិមិត្តអាក្រក់ចិត្តរបស់យើងនឹងតែម្ដងគឺនិមិត្តអាក្រក់របស់ចិត្តយើងពីព្រោះនៅក្នុងការចម្រើនមេត្តាព្រះអង្គអត់មានថាទេបើវាស្អប់អីអញ្ចឹងអត់ទេពាក្យថាចម្រើនមេត្តាគឺរៀនចម្រើនចំពោះមនុស្សដែលយើងស្អប់នឹងឯងបើសិនជាថាបើគាត់ធ្វើឲ្យខឹងខ្ញុំចម្រើនមេត្តាអត់បាននេះមិនមែនជារៀនការចម្រើនមេត្តាទេធម្មជាតិស្រឡាញ់ចំពោះកូនមេត្តាចំពោះកូនវាមិនមែនចេះតែមនុស្សទេសត្វក៏វាចេះដែរតែវាមិនមានមេត្តាចំពោះជ្រូកចំពោះទន្សាយចំពោះស្អីស្អីវាអត់មានមេត្តាទេយ៉ាងណាមិញយើងទាំងអស់គ្នានឹងយើងថាខ្ញុំចម្រើនមេត្តាទល់តែជាមួយអ្នកណាដែលខ្ញុំស្រឡាញ់តដែលចម្រើនអកតេធោះពីណាស្អប់កុំមកឲ្យខ្ញុំឃើញមុខមែនទេហើយនិយាយថាយើងអ្នកចូលវត្តហ្នឹងខឹងស្រួលស្រួលឈប់ចូលវត្តឥឡូវទេបើត្រូវអីក៏មកសួរថាថ្មចេះឆ្លោះទេចេះចេះឆ្លោះពីក្មេងមកបើសិនជាណណាជេរដល់ម៉ែដល់ឪតែមួយម៉ាត់ថ្មតាំងចិត្តទៅឈប់និយាយរួមមកជីវិតប៉ុន្តែពេលមកសិក្សាធម៌អាស្មាតូនមានខ្លួនឯងឲ្យធ្វើអ្នកសត្រូវទាំងអស់មកជាមិត្តទាំងអស់នៅពេលនោះឃើញសេចក្តីសុខផ្លែកញាតិញោមជាធម្មតាយើងទៅឆ្លោះជាមួយពីណានិយាយរួមមុនយើងថាយើងអន់មិនបាច់ទៅជាមួយណាមួយពុកវៀនមែនទេបើថាទាស់គ្នាអីទុកឲ្យគេនិយាយរួមមុនសាយសង្ស័យទៅធ្លាប់អីពីព្រោះនិយាយរួមមុនខ្លាចវាអន់និយាយរកគេមុនខ្លាចវាអន់មែនទេហ្នឹងហ่ะហើយមើលតែខ្លួនយើងវាក្រនបើណាស់អញ្ចឹងណាប៉ុន្តែតឹងអូយតឹងអាក្នុងចិត្តនេះហើយរកសេចក្តីទុកអត់ឃើញហ្នឹងហើយជាសេចក្តីទុកកើតពីអីកើតពីការប្រកាន់មានអ្នកធัวហ្នឹងគឺជាធัวដែល
នាំឲ្យធ្ងន់ធោដែលនាំឲ្យយឺតយូរមាន3តណ្ហាទិដ្ឋិមាននេះ3នឹងគឺជាធោឲ្យយើងយឺតនៅក្នុងសង្សារៈសង្សារវដ្តនឹងយ៉ាងហើយតើធោនឹងនៅឯណានៅនោះនៅនោះវាជាពពកអាប់ផ្លូវចិត្តរបស់យើងដែលបិទបាំងមិនឲ្យឃើញរយៈស្មីអញ្ចឹងការកម្ចាត់ភាពអាក្រក់នឹងគឺកម្ចាត់ធัวទាំងអស់ហ្នឹងអញ្ចឹងបានពាក្យខ្មែរយើងនិយាយថាចង់ចេះឲ្យសម្រាប់អាចារ្យចង់បានផ្លែផ្កាយកភ្លើងដុតគល់អាចារ្យនឹងគឺអាចារ្យទឹកអាចារ្យតន់អាចារ្យមាននឹងឯងអាចារ្យទឹកនឹងទិដ្ឋិមិឆាទិដ្ឋិអាចារ្យតន់នឹងតណ្ហាអាចារ្យមាននឹងមាននេះតែមាននេះឲ្យគ្មានស្ដាប់ពីណាទេខ្លះមាននេះព្រោះល្ងងញ៉ែប្រាប់ថាអើធ្វើម៉េចខ្ញុំវាល្ងងឯងនឹងមិនចេះឃើញទេនឹងសិនមាននេះមិនដល់ចេះបានមាននេះទេណាអាល្ងងនោះក៏មាននេះដែរនឹងមួយអញចេះអញស្ដាប់ឯងទេមួយទៀតល្ងងដល់គេប្រាប់ថាអើអញវាល្ងងធ្វើម៉េចឯងពួកអ្នកចេះនៅតែអត់ស្ដាប់ដដែលមែនទេដូចសេចក្ដីគ្រូរបស់សរិបតណាគ្រូរបស់សរិបតការសរិបតឲ្យនឹងកូនសិស្ស500គ្នាលោក500ទៅបួសជាមួយដំបងនោះលៀបសការៈវាកើតដល់តែមើលទៅផ្លូវបដិបត្តិនឹងឃើញថាវាមិនល្អអញ្ចឹងទៅសុំគ្រូដើររករទៅមកជួបព្រះសម្មាសម្ពុទ្ធនេះមកជួបអសជិនេះបានស្ដាប់ធម៌ដល់ពីរោះអញ្ចឹងទៅទៅបបួលលោកគ្រូលោកគ្រូខ្ញុំរកផ្លូវត្រូវឃើញហើយខ្ញុំឃើញសាស្តាពិតប្រាកដហើយហ្នឹងដល់តែអញ្ចឹងបបួលលោកគ្រូមកថាយើងដើរនឹងមិនតាន់ផ្លូវត្រូវទេហើយបានសេចក្ដីសួរថាក្នុងលោកនេះមនុស្សល្ងងនិងមនុស្សអ្នកចេះណែច្រើនជាងសរិបុត្រថាមនុស្សល្ងងច្រើនអ្នកចេះដឹងនឹងតិចអើចឹងពួកអ្នកឯងសាអ្នកចេះចេះទៅរស់សាមណៈគោ10មកអាណាល្ងងមកអញឃើញនេះអាល្ងងហ្នឹងក៏មាននេះដែរណាប្រមាទទេហ្នឹងហើយមាននេះហ្នឹងចំណុចមាន3មួយអញគ្រាន់បើជាងគេមួយទៀតអញស្មើគេដែរមួយទៀតអញអន់ជាងគេសិតមាននេះទាំងអស់ធ្វើម៉េចឯងវាក្រណានិយាយល្អធ្វើម៉េចឯងវាក្រគេវាមានឯងវាមិនចង់ទៅចិត្តគេមែនទេយល់ទេសបោរិយ៉ាងអីនឹងសបោណានឹងដូច្នេះបញ្ហាពិតប្រាកដគឺនៅក្នុងចិត្តនៅពេលដែលចិត្តល្អហើយទៅនៅតណាក៏មិនចេះទៅគេដែរញាតិញោមញាតិញោមឲ្យតែចិត្តល្អហើយញាតិញោមចេះពាក្យមួយចាស់ថាអ្នកដតីគិតអាក្រក់ពីយើងយើងហាមគេមិនបានទេអ្នកដតីគិតអាក្រក់ពីយើងចាស់តែសូមឲ្យមនុស្សម្នាក់កុំគិតអាក្រក់ពីគេគឺយើងខ្លួនឯងយល់រៀនបរៀនវាមុនគេបរៀនចិត្តយើងនឹងមុនគេអ្នកដតីច្រណែនយើងចាស់តែយើងមិនច្រណែនគេត្រូវដឹងថាមនុស្សដែលច្រណែនគេគឺជាមនុស្សដែលអន់ជាងគេគេច្រណែនយើងមកពីអត់គេអត់មានអ្វីដែលយើងមានបានជាគេច្រណែនយើងយើងច្រណែនគេមកពីយើងអត់មានអ្វីដែលគេមានមែនទេហ្នឹងហើយអញ្ចឹងបើយើងច្រណែនគេតើយើងជាមនុស្សក្រនបើជាងគេឬក៏ជាមនុស្សលហាមជាងគេមនុស្សដែលច្រណែនគឺជាមនុស្សលហាមលហាមបំផុតប៉ណ្ណមិនប៉ណ្ណថាលោក
មកពីមិនតាន់ត្រូវរឿងហ្នឹងហើយព្រោះធัวហ្នឹងវាមានជាធម្មតាអូសញ្ញោថាដល់ម៉ោងហើយហ្នឹងណានៅមកកន្លែងទៀតនៅវត្តអីវត្តខេមខេមខេមណាញាតិយោមកមួយទៀតណាចុងក្រោយតាមពិតនិយាយវាមិនតាន់ដល់ចំណុចទៅចង់និយាយទេមួយទៀតមិនវែងនឹងងាយចាំព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាតថាគតមិនសរសើរអ្នកដែលធ្វើកុសលដដែលដដែលទេព្រះអង្គអនសំរឿយរឿយប៉ិនពាក្យថាកុសលដដែលព្រះអង្គអនសរសើរទេចឹងញាតិញោមត្រូវពិចារណារាល់ការធ្វើទាំងអស់ញាតិញោមមកធ្វើសេចក្តីល្អនៅវត្តគឺដើម្បីរកសេចក្តីសុខផ្លូវចិត្តពួកយើងវាធុញថប់នៅផ្ទះហើយបានយើងមកដូច្នេះយើងក៏មកទទួលរឿងពីវត្តទៀតអាត្មាមិនដែលប្រាថ្នាជាពុទ្ធភូមិអីទេញាតិញោមប៉ុន្តែអ្វីដែលអាត្មាពេញចិត្តនៅសីហនាថរបស់ព្រះពុទ្ធអ្នកចឹងបានអាត្មាចូលចិត្តដើរគ្រប់កន្លែងកន្លែងណាដែលញាតិញោមថាកុំឲ្យអាត្មាទៅអាត្មានៅតែទៅមិនចេះទេប៉ុន្តែស្ដាប់ទៅដូចរឹងបន្តិចគេថាវត្តនឹងវុំកោតទេគឺឆ្លោះនេះណាតែនឹងឆ្លោះរឿងគេអាត្មាមិនទៅឆ្លោះទេនឹងដូចរយៈកាលមកនេះញាតិញោមក៏រៀងខឹងវត្តនោះកុំទៅវត្តនឹងនៅឯណោនៅឯណោមិននេះណានៅឆ្ងាយណោនឹងដល់ជិះយន្តហោះបណ្ដាលនឹងគាត់ទៅទៅវត្តនឹងមិនកើតទេស្អីស្អីទេប៉ិនអាត្មាមិនមែនជំនះទៅឲ្យកត់ខឹងទេអាត្មាអូតែនេះវាអ៊ីនធឺណិតអត់សូវល្អវត្តនោះអ៊ីនធឺណិតល្អអញ្ចឹងកត់ទុសងនោះត្រូវនិយាយវិសុខផងវាបានអ៊ីនធឺណិតជួយអាត្មាហេតុអីការដែលអាត្មាដើរចូលគ្រប់កន្លែងហ្នឹងធ្វើឲ្យមនុស្សដែលនិយាយថាអញ្ឈប់ចូលឲ្យវត្តហ្នឹងចូលវត្តវិញហើយបើសិនជាអាត្មាស្ដាប់តែម្ខាងណាព្រោះណាតើអាត្មាទៅស្ដាប់ទាំងសងខាងទៅពីរោះដូចគ្នាពីរោះដូចគ្នាមនុស្សសត្វតែមានអកតេកាណាឆ្លោះជាមួយនរណានិយាយពីនរណឹងតែនិយាយល្អទេគឺនិយាយតែអាក្រក់មនុស្សយើងចិត្តបដូចជាឆ្នាំងអញ្ចឹងកាលណាគេលើកខាងបាតឆ្នាំងឲ្យយើងមើលគឺខ្មៅហើយតែវាមិនឃើញខាងមុខឆ្នាំងទេមែនទេស្អប់ពីនរណាម្នាក់ពរនីសេចក្តីអាក្រក់ពីនរណាម្នាក់មិនដែលនិយាយត្រឹមសេចក្តីអាក្រក់នឹងទេនិយាយលើសហើយបើស្រឡាញ់នរណាម្នាក់ពោសរសើរវិញក៏និយាយលើសដែរអាខុសនឹងអស់ហើយអត់មានខុសវិញល្អនឹងចេះមិនសូវត្រឹមទេយល់ទេញញោមហ្នឹងអាត្មាដើរមកសង្វេកថាស្រុកខ្មែរយើងរស់នៅនោះវាបាក់ភ្នត់អញ្ចឹងហើយញាតិញោមមកនៅអានេះឲ្យឆ្លងតាមអាមេរិកខ្លះទៅណាឆ្លងតាមគេអារឿងគេមិនសូវឆ្លោះគ្នានោះណាហ្នឹងក្មេងៗស្រុកនេះអាត្មាឃើញល្អមួយយ៉ាងក្មេងៗស្រុកនេះឃើញចំណុចដែលញាតិញោមចាស់គូរៀនយកតាមវិញគឺគេមិនសូវចូលចិត្តបោបាច់និយាយដើមគេនេះមិញស្រុកនេះមែនទេអត់សូវខ្វល់ទេហើយមិនសូវចូលចិត្តជ្រៀតជ្រែករឿងអ្នកដល់ទេសូម្បីទូរស័ព្ទទុកចោលមិនដែលឆែកមើលទេគេគោរពសិទ្ធ
ហើយយើងជាប់ពីស្រុកយើងមកហ្នឹងសបុតផ្ញើមកស្រួមស្រួលហែកមើលអស់ហើយចូលចិត្តដឹងរឿងគេនោះជាទំលាប់មិនល្អកែខ្លះទៅអាទៅហ្នឹងយល់ទេហ្នឹងហើយអាហ្នឹងកែប្រែឡើងហើយអង្គុយប៉ុកបោបាច់រឿងគេណាដូចម៉េចនិយាយព្រឹកមិញចឹងថាញាតិញោមចង់ឲ្យគេស្រឡាញ់យើងចង់ឲ្យគេចូលចិត្តយើងងាយទេឲ្យតែយើងព្យាយាមគិតល្អពីគេព្យាយាមនិយាយល្អពីគេទាំងខាងមុខទាំងខាងក្រោយគ្មានពីណាស្អប់យើងទេហើយបើចូលចិត្តឲ្យគេស្អប់យើងក៏ងាយដែរនិយាយដើមគេឲ្យតែច្រើនទៅគេស្អប់ហើយមែនទេណាតាមពិតអ្វីៗត្រូវតែមានតុល្យភាពយើងញញឹមដាក់កញ្ចក់កញ្ចក់ញញឹមដាក់យើងយើងព្យាយាមទន់ភ្លន់និយាយទាំងមុខទាំងក្រោយប៉ុនកុំទន់តែពីមុខអាពីក្រោយក៏យើងនិយាយចឹងបើថាសរសើរមនុស្សម្នាក់ហ្នឹងខាងក្រោយក៏សរសើរដែរអាហ្នឹងមិត្តភាពហ្នឹងចេះតែមានមិនមានសត្រូវមិនមានពីមិនមានសត្រូវនេះឯងគឺជាការចម្រើនមេត្តាជាវច័យមេត្តាវច័យមនោមេត្តាវច័យកម្មការចម្រើនមេត្តាមិនមែនដល់តែបិទភ្នែកចឹងបានហៅថាចម្រើនមេត្តាទេការចម្រើនមេត្តានឹងវាទៅតាមរយៈទាំង3ផ្លូវមេត្តាមโนកម្មមេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមโนកម្មមេត្តាដែលវាចេញទៅនឹងតាមទ្វា3ហ្នឹងតាមទ្វាកាយតាមទ្វាវាចាតាមទ្វាចិត្តប៉ុន្តែឃើញញាតិញោមនេះចេះផ្សាយមេត្តាទៅពេលតែញាតិញោមធ្វើប៉ះសັດសពិសតាវិរិហន្តុខ្លាចបាបហ៎ខ្លាចមានពីនោះមែនទេប៉ុន្តែធាតពិតពេលយើងនិយាយរួមគ្នានេះពេលយើងមកវត្តនេះពេលយើងអត់ស្ដាប់ធម៌ប្រស័យតេតួគ្នានេះសត្វតែជាពេលដែលត្រូវចម្រើនមេត្តាញាតិញោមអាត្មាឧទាហរណ៍មួយទៀតញាតិញោមនឹងយល់កាន់តែច្បាស់ហេតុអីបានជាគុណធម៌ក្នុងចិត្តយើងវាមិនងាយចម្រើនពីព្រោះយើងមិនបានប្រតិបត្តិវាឲ្យជាប់ចនិចនៅក្នុងចិត្តយើងមានពេលយើងមានពេលនមស្ការយើងមានពេលស្ដាប់ធម៌ប៉ុន្តែយើងមានតែពេលហ្នឹងរួចពីហ្នឹងមកយើងអត់យកមក apply នៅក្នុងការងាររបស់យើងអាត្មាប្រៀបធៀបនឹងការរៀនអង់គ្លេសនៅខ្មែរនិងរៀនអង់គ្លេសស្រុកនេះក្មេងស្រុកនេះមិនចាំបាច់ប្រឹងទេអាយុ5 6ឆ្នាំយល់អង់គ្លេសអស់មែនទេចេះអង់គ្លេសអស់ហេតុអីមកអំពីរាល់ថ្ងៃនឹងលឺឃើញគិតអំពីអង់គ្លេសជានិច្ចមានន័យថាវាយកមកជារឿងប្រចាំរាល់ពេលរាល់វេលាគិតក៏គិតថានិយាយថាម៉េចនិយាយធ្វើអីគឺសង្កល់ជាភាសាអង់គ្លេសទាំងអស់រៀនស្រុកខ្មែរណាខំតន្ទិញផងអីផងអីផងដូចស្មាធ្លាប់រៀនណាប៉ុន្តែចេញមកវាអាត្មានិយាយថាខ្មែរទៅរៀនដល់ម៉ោងទៅរៀនជួយការរៀនសាលាថ្លៃទៀតប៉ុន្តែចេញមកក្រៅនិយាយខ្មែរអង់គ្លេសប៉ាកែបាត់ speak ខ្មែរ well មកពីអីយើងទុកវាតែមានពេលវេលាខ្លះនៃការរៀននៃការគិតនៃការអានវាមិនមកជា everyday life daily life វាអត់វាអត់ដល់តែអញ្ចឹងទៅវាអត់ចម្រើនទេវាអត់ improve ទេមែនទេហ្នឹងហើយទោះបីអានកើតប្រែកើតស្ដាប់យល់និយាយអ៊ឺអ៊ឺដោយអាត្មាអញ្ចឹងមកពីអីមកពី
អ្វីដែលប្រើធម្មតានេះវាគិតតែក្នុងខ្មែររហូតដល់ពេលចូលរៀនបានគិតអូអានេះស្អី present អូអានេះ past tense អូអានេះស្អី adverb adjective អីចឹងជាគិតណាធ្វើសំណួរធ្វើត្រូវទៀតបានពិន្ទុល្អទៀតប៉ិនយកមកនិយាយអត់កើតដូចយើងរៀនធូនរៀនប៉ាកែសូត្រប៉ាកែនិយាយប៉ាកែទៀតប៉ុន្តែមែនទេបច្ចោហុយហេតុអីមានន័យថាយើងចេះប៉ុន្តែមិនបានយកមកធ្វើនៅក្នុងជីវិតពិតនៅពេលនិយាយនៅពេលធ្វើការនៅពេលជជែកគ្នាធម្មតាយើងអត់បានយកធូននឹងយកមកដាក់ក្នុងខ្លួនយល់ទេអញ្ចឹងដើម្បីឲ្យគុណធម៌នឹងចម្រើនមិនមែនត្រឹមតែចម្រើនពេលរៀនទេគឺទល់តែ practice ទល់តែអនុវត្តចម្រើនពេលយើងនិយាយតាក់ទួងគ្នាយើងខ្លាចគេខឹងទេគិតចិត្តគេគិតចិត្តយើងឃើញទេគេចង់បានសេចក្តីសុខនេះឲ្យវាទៅជារឿយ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 សង្គមទាំងយើងជាបុគ្គលស្ងប់ម្នាក់អ្នកនៅចិត្តយើងជាបុគ្គលស្ងប់ចេញពីក្នុងមកសិតតែល្អដូចគ្នាញញឹមដាក់គ្នាខ្មែររាប់លានសែនអ្នកនេះចង់ធ្វើអីក៏កើតដែរប៉ុន្តែដែលយើងធ្វើអីមិនកើតដូចចិនដូចស្អីដែលគេធ្វើមកពីវាអត់មានមោទនភាពជាតិខ្លួនឯងអត់មានការរួបរួមដល់ល្អមួយនៅខាងឡុងប៊ីចចិនអត់មានវត្តច្រើនទេមានវត្តតែមួយគេធ្វើប៉ុណ្ណាណៃអាត្មាទៅមើលដូចស្អីមកគឺគេរួបរួមយល់ទេយល់ទេហើយយើងបង្កើតវត្តច្រើនមិនប្រកាសថាល្អទេជួនកាលមកពីខឹងគ្នាទេថាអញ្ចឹងចុះវាត្រូវអីកុំខឹងអីមែនទេមែនទេនងអើយចាប់ហើយណាចាប់ហើយណាណាចាប់ហើយចាប់ហើយទៅមកកន្លែងទៀតនឹងអញ្ចឹងព្រោះអញ្ចឹងការសម្ដែងធម៌លើលួខ្វះខាតសូមអធិស្ឋានព្រោះសូមអនុមោទនាសូមសួរសូមតាំងថ្ងៃមុនឲ្យទៅចុះមកខាងនេះអញ្ចឹងមកខាងនេះកណាបានស្ដាប់ PM3 ម្ចាស់គ្រូតាមរយៈ YouTube ហើយក៏ចង់ចាប់ដើមសួរនឹងដូចមិនទាន់ចប់មិនទាន់ចប់ដើមទេប៉ុន្តែឆ្ងល់ឆ្ងល់ថាបុណ្យផ្ទះកណានុគទាននឹងដូចម្ចាស់គ្រូមានពុទ្ធកាថាឧទ្ទិសបានដល់អង្គ3កណាបានយល់ហើយដល់អង្គ3ហ្នឹងក៏ប៉ុន្តែនៅអង្គ4នោះដែលថាឧទ្ទិសមិនបានកណាសុំឆ្ងល់ហើយសុំចាស់គ្រូជួយពន្យល់ផងព្រោះអត់ទាន់យល់ហើយទី2ស្ដាប់ទេសនាពីរឿងអាហេសកចិត្តនោះថាមានមកបច្ចាញ់មិននោះហើយទៅដើរទៅរកព្រះអង្គទៅតបាននឹងចង់ដឹងថាដល់ថ្ងៃក្រោយទៅគាត់បានយ៉ាងម៉េចដែរសូមចាស់គ្រូពយល់ផងព្រោះអីកសែតហ្នឹងដាច់កណាស្ដាប់នៅក្នុង DVD កណាដូចអត់យល់ហើយចង់សួរពីរឿងហ្នឹងទៅចប់ដំណឹងទៅអាហ្នឹងទេសនាចូលដូចជាបុណ្យកឋិននៅខេត្តតកែវគុណចាស់ហ្នឹងសួរអីសិតតែថ្មីអត់ដឹងអញ្ចឹងអហេសកចិត្តឬក៏អហេតុកចិត្តអហេតុកចិត្តនឹងជាបុគ្គលឬក៏ជាចិត្តអឺអឺរឿងហ្នឹងមិនមែនអហេតុកទេគឺអឺសុពពុទ្ធកថាដែលតែដើរទៅជួបព្រះអង្គណាណាហើយនឹងតាំងពីន
ញញុំស្ងៀមស្ងាត់បន្តិចទៅថ្មបកស្រាយសម្រួលទៅចេះទាំងអស់គ្នាបាទញោមសួរអំពីសពពុទ្ធកថាសពពុទ្ធកថាហ្នឹងគាត់ហ្នឹងឈ្មោះសពពុទ្ធប៉ុន្តែដោយសារគាត់កើតខ្លួងបានជាហៅថាកថាកថាហ្នឹងប្រែថាខ្លួងកើតខ្លួងហ្នឹងគាត់ស្ដាប់ធូរអង្គុយនៅក្រោយគេហើយនៅពេលដែលណែនៅពេលដែលចប់ពធទេសនាទៅគាត់បំរុងថាក្រោកទៅថ្វាយបង្គំអរគុណព្រះអង្គហើយគាត់បានយល់ដឹងណាប៉ុន្តែដោយគាត់ត្រៀមទៅទីមទៅទៀមមិនលះអញ្ចឹងទៅក៏ត្រូវព្រះសម្មាសម្ពុទ្ធនិមន្តទៅវត្តបាត់ទៅគាត់ក៏ដើរទៅតាមក្រោយដើម្បីទៅជួបព្រះអង្គនៅវត្តនៅពេលដែលទៅតាមផ្លូវហ្នឹងGood time.